ែអ្នកដឹងទេថាអ្នកអាចដាក់ទូនៅផ្ទះដែលមានតម្លៃ$6ឬតិចជាង$6ឬតិចជាងក្នុងមួយខែអ្នកអាចជាប់ទៅកន្លែងផ្ដល់ការងារក្រសួងសុខាភិបាលផ្សេងផ្សេងនិងមិត្តភ័ក្តិនិងគ្រួសារទោះជាសេវាទូរស័ព្ទរបស់អ្នកកាត់ផ្ដាច់ពីមុនក៏ដោយតបបញ្ចូលជាមួយទូរស័ព្ទផ្សេងតាមចំណងអ្នកគឺងាយស្រួលទូរស័ព្ទមកលេខនេះក្នុងថ្ងៃនេះដើម្បីឲ្យដឹងថាតើប្រាក់ខែអ្នកប៉ុណ្ណឹងទទួលបានឬអត់សេវាទូរស័ព្ទ Lifeline តបភ្ជាប់និងសន្សំ